ូលធានរបស់ខ្ញុំដល់តាមដល់ជាលាការបរនយោបាយអង្គរៈអង្គរៈជាមួយបាទពលការគាត់ខ្ញុំជួយបងឯងបាទលោកចាំការនេះបាទខ្ញុំផងតាមតាមដល់ជាពីអង្គរៈអង្គរៈI'm going to go back to the hospital.
អូយប្រាក់អូយប្រាក់ទីប្រាក់ទីអាចមកដាក់ទៅប្របីដល់ហើយតែមកដល់ឡើងទៅអរគុណដល់បងប្អូន